ទស្សនិកជនជាទីមេត្រីតតងជាមួយនឹងព័ត៌មានកីឡាអន្តរជាតិគឺពាក់ព័ន្ធជាមួយនឹងអតីតអតីតកីឡាករឆ្នើមរបស់អង់គ្លេសលោកវ៉ែនរូនីត្រូវបានតែងតាំងឲ្យដឹកនាំក្លឹបバイ হাম ស៊ីធីក្នុងកិច្ចសន្យារយៈពេល3ឆ្នាំកន្លងអតីតប្រធានក្រុមជម្រើសជាតិអង់គ្លេសវ៉ែនរូនីត្រូវបានក្លឹបលេងនៅ Championship គឺក្លឹបバイ হাম ស៊ីធី បដលការទុច្ចរិតក្នុងការតែងតាំងលោកឲ្យដឹកនាំក្លឹបរយៈពេល3ឆ្នាំកន្លះនេះបានយងតាមការចិញ្ចផ្សាយដោយកាសែតពាណិជ្ជកម្ម BBC នាល្ងាចថ្ងៃពុធទី11ខែតុលាឆ្នាំ2023 បរោះអ្វី37ឆ្នាំខាងលើនេះបានចូលជំនួសតំណែងរបស់លោក John Eustace ដែលត្រូវបានដកតំណែងមួយនេះកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះដោយដឹកនាំបានតែ15ខែនេះក៏ជាការងារគ្រូបង្វឹកលេខទី3សម្រាប់រូនីដែលជាអតីតកីឡាកររបស់ក្លឹប Everton និង Manchester United ក្រោយចំណាយពេលដឹកនាំក្លឹប Derby County ដែលលេងនៅក្នុងក្របខ័ណ្ឌទី2របស់អង់គ្លេស Championship និងក្លឹប DC United នៅលីកកម្ពុជា Major League Soccer ជាមួយគ្នាលោក Charles Robinson និងលោក Pete Satward នឹងបន្តជាជំនួយការរបស់រនីបន្តទៀតបន្តពីធ្លាប់ធ្វើការរួមគ្នានៅលីកអាមេរិករួចមក